ក្រមហ៊ុន Akasajo <Sanly> Emirates ប្រកាសបើកជ្រើសរើសហោហាមកកម្ពុជាវិញជាតំណែងរីករាយសម្រាប់អ្នកធ្វើដំណើរទៅក្រៅប្រទេសគណៈដោយក្រុមហ៊ុន Akasajo ដ៏ល្បីល្បាញរបស់ប្រទេសអារ៉ាប់ Emirates បានប្រកាសពីការតពភ្ជាប់ជ្រើសរើសហោហាមកប្រទេសកម្ពុជាឡើងវិញបន្ទាប់ពីបានផ្អាកដំណើរការរយៈពេលប្រមាណជា3ឆ្នាំកន្លងមក បន្តតាមការបាជ្យ២ក្រុមហ៊ុនកាលពីថ្ងៃទី3ខែ মে សាឆ្នាំ2024ការបដាក់ដំណើរការជើងហោះហើរឡើងវិញនេះនឹងចាប់ផ្តើមនៅថ្ងៃទី1ខែឧសភាឆ្នាំ2024ខាងមុខយោងតាមសារបាជ្យពីក្នុង Facebook Page ផ្លូវការបានបញ្ជាក់យ៉ាងដូចនៅថាស៊ូសលីកម្ពុជាយើងនឹងត្រឡប់មកភ្នំពេញនៅថ្ងៃទី1ខែឧសភាដោយមានជើងហោះហើរប្រចាំថ្ងៃតាមប្រទេសអិនសង្ហបរី គួជម្រាបផងដែរថាក្រុមហ៊ុន Akashic Emirates បានបើកជាហោហ่าលើតដំបងបំផុតរបស់ខ្លួនទីក្រុង Dubai មករយៈទានីព្រមពេញកាលពីឆ្នាំ2017ហើយបានផ្អាកដំណើរការសេវាកម្មហោហ่าក្នុងឆ្នាំ2021ដោយសារតែការផ្ទុះឡើងវិញនៃជំងឺ Covid-19 អ្នកជំនាញជំរុញឲ្យ SME នៅប្រទេសថៃចាប់យកឱកាសពាណិជ្ជកម្មនឹងការវិនិយោគនៅកម្ពុជាបណ្ដាទីភ្នាក់ងាររដ្ឋថៃបានលើកឡើងថាកម្ពុជាគឺជាឱកាសថ្មីសម្រាប់សហគ្រាសធុនតូចនិងមធ្យមរបស់ថៃដើម្បីពង្រីកដៃគូពាណិជ្ជកម្មដោយសារកម្ពុជាសម្រេចបានកំណើនសេដ្ឋកិច្ចដ៏រឹងមាំនិងកំណើននៃគម្រោងវិនិយោគនៅឆ្នាំនេះក្រមប្រឹក្សាអភិវឌ្ឍពាណិជ្ជកម្មថៃនិងក្រ ਾਇ ល័យលើកកំពស់សហគ្រាសធុនតូចនិងមធ្យមហៅកាត់ថា as a maps បានចាប់ដៃគូជាមួយនឹងក្រុមហ៊ុន Endless Creative Village ដើម្បីជួយរំពីពោរពាណិជ្ជកម្មអន្តរជាតិចំនួន3នៅក្នុងប្រទេសកម្ពុជាពីពោរទាំងនោះរួមមានពីពោរ Cambodia Attative and Decor ពីពោរ2024ពីពោរ Cambodia Good Plus Expo ឆ្នាំ2024និងពិព័រណ៍សុខភាពនិងសម្រាប់កម្ពុជាឆ្នាំ2024ដែលនឹងប្រព្រឹត្តចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែសីហានៅមជ្ឈមណ្ឌលសន្និបាតនឹងពិព័រណ៍កោះពេជ្រនៅក្នុងរីទិនីព្រំពេញលោក Makherenkha និង Chanapokin สถาปនិកនឹងជានាយកបណ្ដាប័ត្រក្រុមហ៊ុន Indet Creative Village បានលើកឡើងថាកម្ពុជាគឺជាកូនដាវតៈទិញមួយ កាណាដាផលទុនជាតិសរុបរបស់ប្រទេសនេះត្រូវបានរំពឹងថានឹងការឡើងជាង6.3%ដែលទំហំ35ក្បៀស16,000លានដុល្លារនៅក្នុងឆ្នាំ2024ទន្ទឹមនឹងនេះដែរប្រជាជនកម្ពុជានឹងការឡើងដល់17.2លាននាក់ដោយមនុស្សវ័យក្មេងមានអាយុជាមធ្យម24ឆ្នាំលើពីនេះទៅទៀតការសង្ខងហេដ្ឋារចនាសម្ព័ន្ធនិងអច្ចណត្ត្រួម រ ूम ទាំងផ្សារទំនើបនិងគម្រោងលំនៅឋាននៅកម្ពុជាក៏មានការកាលានគូឲ្យគាត់សង្កពផងដែរលោក மே កបានបន្តថាដោយសារតែថៃមានទីតាំងយុទ្ធសាស្ត្រក្នុងតំបន់អាស៊ីអាគ្នេយ៍ប្រទេសនេះមានអត្ថប្រយោជន៍ផ្នែកផូស្វេដើម្បីជំរុញដំណាក់តំណពាណិជ្ជកម្មជាមួយនៅកម្ពុជាហើយនៅឆ្នាំ2024នេះប្រទេសទាំងពីរកំពុងប្ររពខូបលើកទី74នៃការបកការដំណាក់តំណការទូតទ្វេភាគីលោក மே កបានបន្ថែមថា ការរីកចម្រើនពាណិជ្ជកម្មនៅកម្ពុជាក្នុងរយៈពេល2-3ឆ្នាំចុងក្រោយនេះទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងជាពិសេសពីព oe សុខភាពនិងសម្រម្យដែលបានក្លាយជាពិពណ៌ដ៏ធំបំផុតនៅក្នុងប្រទេសកម្ពុជាចំណែកលោក Zanan Anbolkul ប្រធានក្រមប្រសារភិបាលពាណិជ្ជកម្មថៃបានមានប្រសាសន៍ដូចថាពាណិជ្ជកម្មថ្មីៗគីរវៀងថៃនៅកម្ពុជាត្រូវបានគេរំពឹងថានឹងសម្ដេចបានទំហំទឹកប្រាក់ប្រមាណជា20ពាន់លានដុល្លារនៅក្នុងឆ្នាំ2025ខាងមុខ លូវានបញ្ចាំបានតាមទីថានៅក្នុងខែគຸមភៈឆ្នាំនេះក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាថៃបានសហការជាមួយនឹងសហភាពពាណិជ្ជកម្មកម្ពុជាដើម្បីរៀបចំវេទិកាធរយកិច្ចកម្ពុជាឆ្នាំ2024ដែលបានចោទហត្ថលេខាលើអនុសាសនាយកយុទ្ធគមន៍នេះដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មក្នុងការវិនិយោគ ក្រុមហ៊ុនខ្នាតយកចិនបញ្ជាក់ថាបានសិក្សាចប់សពគ្រប់កម្រងផ្លូវពីខ្សែនៅកម្ពុជាគណៈរងចាំតែថាវិការធ្លាក់មុខដើម្បីសាងសង់ក្រុមហ៊ុន China Communication Construction Corporation ដែលជាក្រុមហ៊ុនមេរបស់ក្រុមហ៊ុន China Road and Bridge បានសិក្សាចប់សពគ្រប់លើកម្រងសាងសង់ផ្លូវពីខ្សែនៅក្នុងប្រទេសកម្ពុជារួចរាល់ហើយគណៈរងចាំតែថាវិការសម្រាប់ការសាងសង់បំណង និងបញ្ចុះតាងកัปបច្ចៈពីលោកឆិនបុងអនុប្រធានក្រុមហ៊ុនខាងលើនៅក្នុងជំនုပ်ជាមួយនឹងសម្ដេចតេជោហ៊ុនសែនកាលពីថ្ងៃទី28ខែមិនិនាឆ្នាំ2024កន្លងតើ ក eh? ្លាយនៅក្នុងជំនົບខាងលើអនុប្រធានក្រុមហ៊ុនបានជម្រាបជូនសម្ដេចតេជោថាក្រុមហ៊ុនរបស់លោកបានសិក្សារួចរាល់ហើយផ្លូវ 50C តភ្ជាប់ពីកំពង់ធំទៅកំពង់ឆ្នាំងនិងកំណត់ផ្លូវជាលេខ3ពីកំពតទៅវិរីងប្រមាណជា20គីឡូម៉ែត្រដែលផ្លូវនេះខូចធ្វើមិនចេះចប់ទីហើយក្រុមហ៊ុនរបស់លោកបានសិក្សាចាប់សัพท์គ្រប់ហើយ ក្នុងន័យនេះលោកអនុប្រធានក្រុមហ៊ុនបានស្នើសុំឲ្យសម្េចតេជោហ៊ុនសែនជួយជំរុញមិត្តចិនទំលាក់ថាវិកាដើម្បីក្រុមហ៊ុនយកទៅសាំងសង់ដោយសារតែក្រុមហ៊ុនរបស់លោកបានជួយរដ្ឋាភិបាល phleu នោះរយៈពេល2ឆ្នាំរួចមកហើយសូមជម្រាបថាក្រុមហ៊ុន CCCC ដែលជាក្រុមហ៊ុនមេរបស់ក្រុមហ៊ុន China Road and Bridge បានសិក្សាសាំងសង់កម្ពុជាដូចជាកម្ពុជាកម្ពុជាភ្នំពេញទៅកាន់ក្រុងប្រេស៊ីលនោះកម្ពុជាភ្នំពេញទៅបាត់ដ ផ្លូវលើលើនពីព្រំពេញទៅខេត្តសៀមរាបពីសៀមរាបទៅប៉ោយប៉ែតនិងសិក្សាគំរងប្រេកជិះភូននទៅជួបផងដែរកម្ពុជាអនុម័តគំរងវិនិយោគក្នុងទំហំទឹកប្រាក់2ក្បៀស2000លានដុល្លារនៅក្នុងត្រីមាសទី1យោងតាមរបាយការណ៍របស់ក្រសួងប្រសាទអភិវឌ្ឍកម្ពុជាបានដឹងថា កម្ពុជាបានអនុម័តគម្រោងវិទ្យុក្នុងទំហំទឹកប្រាក់ចំនួន2ក្បៀស2000លានដុល្លារនៅក្នុងត្រីមាសទី1ឆ្នាំនេះកើនឡើង646%បាត់ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន នៅក្នុងចំណោមគម្រោងដែរក្រមប្រសាអភិវឌ្ឍកម្ពុជាបានអនុម័តមានចំនួន106គម្រោងកាត់ចាប់ពីខែមករាដល់ខែមីនាឆ្នាំនេះការឡើងយ៉ាងគហុកបាទទីតំណឹងគម្រោងត្រឹមតែ39គម្រោងដែលត្រូវបានអនុម័តនៅក្នុងរយៈពេលដូចគ្នានេះកាលពីឆ្នាំមុននៅមកតាកាសការងារបានប្រមាណជា107000កន្លែង គម្រោងវិនិយោគថ្មីទាំងនោះផ្តោតជាចម្បងទៅលើវិស័យឧស្សាហកម្មវិស័យហេដ្ឋារចនាសម្ព័ន្ធវិស័យវិរីអកិសនីវិស័យកសកម្មវិស័យកាក់សេឧស្សាហកម្មនិងវិស័យទេសចរយោងតាមរបាយការណ៍របស់ CDC បានដឹងថាវិនិយោគិនបរទេសកំពុងទាំង5ដែលបានបដាក់ទុនច្រើនជាងគេនៅកម្ពុជាមានប្រភពមកពីប្រទេសជិនសង្ហបរីវៀតណាមកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិក ដោយបន្តថាការវិនិយោគពីប្រតិជនមានទំហំទឹកប្រាក់ចំនួន777លានដុល្លារឬស្មើទៅនឹង35%នៃការវិនិយោគសរុបលោកប៉ាស៊ូវិជិតរដ្ឋលេខាធិការនឹងជแนะនាំពាក្យទៅក្រសួងពាណិជ្ជកម្មកម្ពុជាថាមានប្រសើរដូចថា កិច្ចប្រឹងប្រែងពិភពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយនៅក្នុងតំបន់កិច្ចប្រឹងប្រែងពាណិជ្ជកម្មសេរីកម្ពុជាចិននិងច្បាស់ថ្មីរបស់កម្ពុជាស្ដីពីការវិនិយោគគឺជាកត្តាកលលឹះក្នុងការដេញដោលលំហូរវិនិយោគផ្ទាល់ពីបរទេសមកកាន់កម្ពុជា។លោកបានថ្លែងប្រាប់សារព័ត៌មានស៊ីនហួរថាកិច្ចប្រឹងប្រែងអាសបនិងកិច្ចប្រឹងប្រែង CCATA គឺជាមេដៃសរុបដេញដោលវិនិយោគបរទេសមកកាន់កម្ពុជា។ មន្ត្រីចុងកពរងនាយដដាបានឲ្យដឹងថាលំហូរវិនិយោគផ្ទាល់ពីប្រទេសជាពិសេសមកពីប្រទេសចិនគឺជាកត្តាសំខាន់ក្នុងការជួយជំរុញកំណើនសេដ្ឋកិច្ចនិងពាណិជ្ជកម្មរបស់កម្ពុជាមន្ត្រីរដ្ឋនាយបានក៏បញ្ជាក់បន្ថែមថាលំហូរវិនិយោគផ្ទាល់ពីប្រទេសថ្មីថ្មីនេះនឹងនាំមកនៅដើមទុនថ្មីបច្ចេកវិទ្យានិងបង្កឱកាសការងារជាច្រើនសម្រាប់ប្រជាជននៅក្នុងប្រទេសកម្ពុជា